សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើត្រីដំរីចំហុយជាមួយនឹងទឹកស៊ីអ៊ីវចាហើយសម្រាប់ត្រីចំហុយមួយមុខនេះដែរនាងខ្ញុំបានបន្ថែមជាមួយនឹងបន្លែយើងប្រហែលមុខដោយប្លែកបន្តិចនោះគឺនាងខ្ញុំបន្ថែមជាមួយនឹងផ្សិតមកជុលណាទ្របពីក្រោមត្រីបែបនេះគឺពិតជាមានរសជាតិរសឈ្ងុយឆ្ងាញ់មែនតើហើយរសជាតិឆ្ងាញ់មួយបែបណាបងចាបងមើលសាច់ត្រីអូពិតជាតំណងអូខេឥឡូវមុននឹងចូលទៅកាន់គ្រឿងផ្សំរបស់យើងសូមបងកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាអូខេឥឡូវយើងទៅមើលគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងដែលសម្រាប់គ្រឿងផ្សំយើងត្រូវការត្រីដំរីណាបងជាមួយនឹងស្ករសចាហើយបន្ទាប់មកទៀតយើងត្រូវការទឹកត្រីបន្តិចម្សៅស៊ុបជាមួយនឹងទឹកស៊ីអ៊ីវចាហើយបន្ទាប់មកទៀតនេះគឺប្រេងល្ងហើយនេះវិញគឺទឹកស៊ីអ៊ីវខាប់ចាហើយសម្រាប់បន្លែយើងវិញយើងត្រូវការមានខ្ទឹមសបងចាជាមួយនឹងខ្ញីហើយនឹងម្ទេសបងដាក់ក៏បានអត់ក៏បានណាចាជាមួយនឹងផ្សិតម្ជុលផងដែរហើយបន្ទាប់មកទៀតនេះគឺជីវ៉ាន់ស៊ុយជាមួយនឹងស្លឹកខ្ទឹមចាគ្រឿងផ្សំយើងប៉ុណ្នេះឯងឥឡូវយើងទៅមើលរបៀបធ្វើវិញម្ដងចាដល់ដំបូងឡើយសម្រាប់ខ្ញីហ្នឹងគឺយើងហាន់ជាប្រទេសបែបហ្នឹងបងហើយបន្ទាប់មកយើងហាន់ជាចំណិតទូចដូចពេលយើងឆាខ្ញីអញ្ចឹងណាចាបន្ទាប់ពីយើងបានហាន់ហើយគឺយើងទុកវាម្លែកមកបន្ទាប់មកទៀតសម្រាប់ផ្សិតម្ជុលហ្នឹងគឺនាងខ្ញុំបានហាន់ហើយបែកប៉ុណ្ណឹងទៅបងចង់ខ្លីវែងអីហាន់តាមហ្នឹងណាចាហើយសម្រាប់ស្លឹកខ្ទឹមវិញគឺយើងកាត់យកគល់ផ្សេងណាបងចាគល់ហ្នឹងគឺយើងទុកសម្រាប់ទ្រាប់នៅបាតចានទៅហើយសម្រាប់ស្លឹកវិញគឺយើងកាត់ប្រហែលប្រវែង2ថ្នាំងដៃអី2ទៅ3ថ្នាំងដៃណាបងចាបន្ទាប់មកទៀតគឺយើងយកកូនកង្វិតយើងហ្នឹងមកឆូតស្លឹកយើងជា4ម៉ែត្រនេះណាចាឬក៏បងចង់ហាន់ផ្ដាច់ហ្មងក៏បានប៉ុន្តែយើងឆូតហ្នឹងទៅឲ្យពេលយើងត្រាំទឹកទៅស្លឹកយើងវាកញ្ញងស្អាតណាចាបន្ទាប់ពីយើងបានធ្វើបែបហ្នឹងហើយយើងយកស្លឹកខ្ទឹមដែលយើងបានជាមិញហ្នឹងមកដាក់ត្រាំទឹកប្រហែលជា10នាទីអីចោលទៅដើម្បីឲ្យស្លឹកយើងក្តោបស្អាតណាចាហើយសម្រាប់ខ្ទឹមសវិញគឺយើងធ្វើការសង្កត់ដើម្បីងាយស្រួលក្នុងការបកសម្បកណាបងចាបន្ទាប់ពីយើងសង្កត់រួចរាល់អស់ហើយយើងធ្វើការកាត់ក្បាលឲ្យបកសម្បកវាឲ្យស្អាតចឹងមកអូខេបន្ទាប់ពីយើងបកស្អាតហើយយើងហាន់ខ្ទឹមយើងជា3ចំណិតស្ដើងល្មមណាបងចាហើយយើងទុកវាម្លែកអូខេសម្រាប់ជីវ៉ាន់ស៊ុយវាយើងហាន់ជា4បែបនេះទៅកាត់ជា4កង់បែបហ្នឹងណាបងអូខេបន្ទាប់មកទៀតគឺសម្រាប់ត្រីយើងវិញយើងលាងទឹកឲ្យស្អាតហើយយើងយកមកឆូតបែបហ្នឹងបងដើម្បីឲ្យពេលចំហុយទៅគឺត្រីយើងចូលជាតិបានល្អចាបន្ទាប់មកឥឡូវបន្លែរបស់យើងគឺបានរួចរាល់អស់ហើយសម្រាប់ស្លឹកខ្ទឹមនេះគឺយើងអាចស្រង់ចេញបានណាចាយើងស្រង់ចេញដាក់ឲ្យស្រស់ទឹកអញ្ចឹងមកទុកវាម្លែកមកជាមួយនឹងបន្លែរបស់យើងអូខេឥឡូវយើងចាប់ផ្ដើមធ្វើការលាយគ្រឿងសសរបស់យើងដើម្បីចំហុយណាចំហុយជាមួយត្រីណាបងចាដំបូងឡើយគឺយើងដាក់ស្ករបន្ទាប់មកទៀតគឺម្សៅស៊ុបជាមួយនឹងទឹកស៊ីអ៊ីវខាប់ចាហើយបន្ទាប់មកទៀតនេះគឺប្រេងល្ងហើយបន្ទាប់មកទៀតនេះគឺទឹកស៊ីអ៊ីវចាចុងក្រោយគេគឺទឹកត្រីចាហើយបងមកធ្វើការច្បល់ចូលគ្នាឲ្យសព្វចឹងមកកូរវាឲ្យស្ករជាមួយនឹងគ្រឿងរបស់យើងនោះរលាយចូលគ្នាបានល្អណាចាបងកូរតតែបែបនេះណាបងដើម្បីយើងដាក់ចូលត្រីរបស់យើងចាក់ពីលើត្រីរបស់យើងយកទៅចំហុយចាហើយយើងទុកវាម្លែកចាបន្ទាប់មកទៀតយើងចាប់ផ្ដើមនឹងរៀបបន្លែរបស់យើងដាក់ទ្រាប់ពីក្រោមត្រីមានដូចជាខ្ញីគល់ខ្ទឹមជាមួយនឹងខ្ទឹមសរបស់យើងណាបងចាហើយសម្រាប់ខ្ញីហាន់ហ្នឹងគឺយើងដាក់មួយចំនួនទេគឺយើងទុកបន្តិចរោយពីលើដែរណាចាបន្ទាប់មកទៀតគឺយើងដាក់ផ្សិតម្ជុលយើងចូលចាបងអាចដាក់រៀងច្រើនតិចអីតាមចំណូលចិត្តទៅសម្រាប់ផ្សិតណាចាហើយយើងអាចយកត្រីរបស់យើងមកតម្រៀបពីលើបែបនេះអូខេបន្ទាប់ពីយើងបានតម្រៀបរួចរាល់អស់ហើយ
គឺយើងចាប់ផ្ដើមដាក់ខ្ទឹមរបស់យើងហ្នឹងពីលើបន្ថែមតិចទៅដើម្បីឲ្យមើលទៅស្រស់ស្អាតហើយឈ្ងុយផងណាបងចាហើយជាមួយនឹងខ្ញីហាន់របស់យើងហ្នឹងចាហើយបន្ទាប់មកគឺយើងចាក់ទឹកស៊ីអ៊ីវដែលយើងបានកូរមាញ់ជាមួយគ្រឿងរបស់យើងទៅប្រហែលមុខហ្នឹងពីលើស្រោចពីលើត្រីបែបនេះណាបងយើងស្រោចឲ្យសព្វអញ្ចឹងមកចាបន្ទាប់មកទៀតគឺយើងអាចដាក់ស្លឹកខ្ទឹមចាយើងដាក់ពីលើបែបនេះមកឥឡូវគឺរួចរាល់ជាស្រេចសម្រាប់ការរៀបចំត្រីរបស់យើងអាចយកទៅដាក់ចំហុយបានដោយយើងដាក់ចំហុយនៅក្នុងឆ្នាំងរបស់យើងរយៈពេល30នាទីណាបងចាយើងប្រើភ្លើងល្មមទៅរៀងខ្លាំងល្មមណាមិនបាច់ខ្លាំងពេកទេចាហើយយើងបន្ទាប់ពី30នាទីក្រោយមកគឺថាអូយត្រីយើងគឺមានក្លិនឈ្ងុយខ្លាំងមែនតែនបងបើកមកគឺឈ្ងុយតែម្ដងចានេះគឺត្រីយើងបានរួចរាល់ឆ្អិនជាស្រេចចាប៉ុន្តែពេលដែលបងមុនទទួលទានបងអាចបន្ថែមជាមួយនឹងជីហាញហ្នឹងជាមួយនឹងជីវ៉ាន់ស៊ុយបែបនេះចាហើយយើងអាចដាក់ជាមួយនឹងម្ទេសហាន់ម្ទេសដាក់ពីលើបែបនេះណាសម្រាប់បងចូលចិត្តហឹលណាចាហើយនេះណាផ្សិតរបស់យើងណាបងគឺថាឈ្ងុយមែនតែនជាមួយនឹងទឹកគ្រឿងទឹកស៊ីអ៊ីវរបស់យើងណាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe and Share Channel នេះខ្ញុំឲ្យបានច្រើនផងណាហើយបើសិនបងប្អូនកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page នេះយាយជាមួយនឹង like ឬក៏ share វីដេអូនេះផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ